សួស្តីបងបងទាំងអស់គ្នាមកទៀតហើយបងបងចានិយាយទៅ live បានថ្ងៃហ្នឹងមួយថ្ងៃទៀតណាថ្ងៃហ្នឹង live ជូនបងបងមើលមួយថ្ងៃទៀតបងបងទៅមើលវេលាតូលផ្ទះចិត្តរួចបងបងចាបងបងណាដែលស្វែងរកវេលាតូលផ្ទះចិត្តរួចចាតោះទៅមើលទាំងអស់គ្នាឥឡូវហ្នឹងនាំបងបងទៅមើលវេលាចិត្តរួចចា model B របស់យើងណាបងបងនិយាយទៅវេលាហ្នឹងខ្ទង់ប្រហែលកន្លះខែអីបានចូលរស់នៅឯចាចិត្តរួចឯបងបងថ្ងៃនេះមកមុខស៊ីនម្ដងទៀតហើយលាបក្រែមពណ៌ខ្មៅពេលមកឡើងខ្មៅតបងបងចានេះនិយាយទៅដើរនេះដើរឡាយនេះផ្ទះប្រភេទ B របស់យើងនៅក្រោយខ្នងនេះខ្ញុំនេះណាបងបងចានេះសុទ្ធផ្ទះរបស់អតិជននេះបងបងចានៅលើផ្លូវនេះយើងនៅសល់មួយផ្ទះផ្ទះចិត្តរួចណាបងបងចានាំបងបងទៅមើលផ្ទះហ្នឹងថ្ងៃនេះជាងរបស់យើងសម្រាប់អស់ហើយបងបងអើយចាស្ងាត់ដែរផ្ទះហ្នឹងអត់ដងមានជាងធ្វើតែថ្ងៃហ្នឹងអត់មានជាងធ្វើទេបងបងឃើញការ live share live ម្នាក់មួយផងចាថ្ងៃនេះ live ជូនបងបងមើលបានមួយថ្ងៃទៀតណាចាបងបងឃើញការ live share follow page ម្នាក់មួយណាចាថ្ងៃនេះនាំបងបងទៅមើលវីឡាប្រភេទ B ចាដែលហើយ 95% អីហើយបងបងដែលស្រឡាញ់វីឡាប្រភេទ B របស់យើងអាចមកមើលបានបងបងចាយើងមានតម្លៃចាពិសេស special ជូនបងបងណាចាបងបងថ្ងៃចូលឆ្នាំនេះតនេអីបងបងអាចអញ្ជើញមកមើលបានចានេះបងបងចាំមើលបាញ់ជូនបងបងមើលណាចានេះផ្ទះចិត្តហើយនេះចាបាយកាមេរ៉ាសិននេះនៅក្រោយខ្នងនេះនេះបងបងចានៅលើផ្លូវហ្នឹងសល់តែមួយផ្ទះហ្នឹងទេបាយទៅត្បូងនេះផ្ទះនេះខ្ទង់កន្លះខែអីហើយនេះចាព្រោះរៀបក្រោអីហើយអស់ហើយសម្រាប់បងបងចង់បានផ្ទះហើយឬក៏ផ្ទះចិត្តហើយអីមកមើលផ្ទះនេះមកនេះចាផ្ទះហ្នឹងតម្លៃបងដាច់ 85,000 បងបងចា free ជូនប្លង់រឹងឲ្យនឹងសម្ភារៈក្នុងផ្ទះបាយកាមេរ៉ាសិនផ្លូវនេះមានភ្ញៀវនៅពេញអស់ហើយបងបងហើយយើងនៅមួយផ្ទះហ្នឹងដែលយើងអត់ទាន់លក់ចាព្រោះដោយសារផ្ទះហ្នឹងវាអត់ទាន់ហើយបងបងចាឥឡូវហ្នឹងបាយកាមេរ៉ាទៅសិនបងបងឃើញការ live share live ឲ្យម្នាក់មួយផងណាចាអូយមិនល្ងឹតម្លេះនេះបងបងអើយនេះចាបងបងណាដែលរកផ្ទះចិត្តរួចចានេះផ្ទះនេះកន្លះខែអីហើយនេះបងបងចាផ្ទះនេះគេនៅតែដាក់ទ្វារហើយជាមួយលបងទេចាដាក់កញ្ចក់ដាក់ទ្វារលបងទេតែប៉ុណ្្នឹងឯងនិយាយទៅនៅលើផ្លូវនេះបងបងភ្ញៀវរបស់យើងនៅអស់ហើយចានៅពេញអស់ហើយណាចាហើយយើងនៅសល់មួយផ្ទះហ្នឹងដែលយើងចាអត់តន់លក់ចាបើសិនជាបងបងដែលចង់បានផ្ទះចាទិញហើយឆាប់បានចូលនៅចាកន្លះខែអីបាននៅនេះផ្ទះនេះណាចាអាចមកមើលបាននេះប្រភេទ B របស់យើង4បន្ទប់គេងណាបងបងចាផ្ទះនេះយើងមានបន្ទប់ខាងក្រោមមួយចាខាងលើ3ចាសាច់ផ្ទះ811សំណង់រាវ N20 ចាផ្ទះនេះតម្លៃបងដាច់ 85,000 បងបងចាទិញហើយកន្លះខែបាននៅឯចាតម្លៃបងដាច់ 85,000 ផ្ទះនេះណា free ជូនប្លង់រឹង 100% ជាមួយនឹងសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតយើងមានដូចជាម៉ាស៊ីនត្រជាក់ចាម៉ាស៊ីនត្រជាក់ទូទស្សន៍ទូទឹកកកម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ចាភ្លើង32អំពែទឹកក្រាត់នៅនេះណាចានៅនេះអ៊ូអទេបងបងចានេះឯសងខាងហ្នឹងគឺភ្ញៀវគាត់ចូលនៅហើយចាហើយនៅកដាលគេហ្នឹងមកផ្ទះហ្នឹងផ្ទះហ្នឹងបែរទៅត្បូងបងបងចានេះបែរទៅត្បូងណាចាទិញហើយបងបងរងចាំតែកន្លះខែបាននៅហើយចានិយាយទៅបងបងបើសិនជាមកស្រឡាញ់ផ្ទះនេះណាចាកក់ខ្លះឲ្យចាំផ្ទះឲ្យបងផ្ដាច់តែម្ដងក៏បានដែរចាចាំផ្ទះឲ្យបងផ្ដាច់តែម្ដងក៏បានដែរចាឬនិយាយទៅផ្ទះនេះលក្ខខណ្ឌរបស់យើងងាយស្រួលឬក៏បងបងចង់មលុះមួយធនាគារអីក៏បានដែរផ្ទះនេះបងបងចាអាចកក់បិទទីតាំង1000 2000ហើយសិក្សាធនាគារយកតែម្ដងក៏បានដែរចាគឺយើងពិសេសឲ្យអតិជនត្រង់ហ្នឹងណាចាអតិជនអាចរំលោះជាមួយកម្រងចា6ខែក៏បានចាឬក៏រំលោះជាមួយធនាគារ25ឆ្នាំក៏បានដែរបើសិនជាបងបងទៅរំលោះជាមួយធនាគារបងបងអាចរំលោះបានទៅដល់25ឆ្នាំណាចាសម្រាប់ រំលោះជាមួយនឹងធនាគារបងបងចាបងបងចង់លុះជាមួយធនាគារក៏បានដែរគ្រាន់តែកក់បិទទីតាំងឲ្យសិក្សាធនាគារតែម្ដងក៏បានដែរបងបងវិឡាយើងនេះណាចាហើយផ្ទះអឺនិយាយទៅផ្លូវហ្នឹងយើងនៅសល់តែមួយផ្ទះទៀតទេចាមួយផ្ទះហ្នឹងចាហើយនេះនេះអីនេះសិតតែតិជនគាត់ចូលរស់នៅណាបងបងចានេះនេះសិតផ្ទះតិជនទេចានេះភ្ញៀវនៅពេញអស់ហើយចានៅពេញអស់ហើយបងបងហើយនៅលើផ្លូវហ្នឹងនៅលើផ្លូវហ្នឹងយើងនៅសល់មួយផ្ទះហ្នឹងចាអញ្ចឹងបងបងដែលចាប់អារម្មណ៍ប្រភេទ B របស់យើងនេះអាចមកមើលបានចាតម្លៃបងដាច់ 85,000 ផ្ទះនេះចាសាច់ដីផ្ទះនេះសាច់ដី10 20សាច់ផ្ទះ8 11បន្ទប់គេងបាន4ណាផ្ទះនេះហ៎បងបងចាបងបងចង់បានចង់មើលវីដេអូ model Villa B នេះក្នុងផ្ទះអីអាច add Telegram នាងខ្ញុំបានចាហើយចង់មើលខាងក្នុងផ្ទះអី add Telegram សួរមកនឹងខ្ញុំតម្លាក់វីដេអូឲ្យមើលហើយចង់ដឹងព័ត៌មានលម្អិតអីអាច add Telegram សួរបានឬក៏បងបងអាចឆាតចូល page សួរក៏បានដែរចានេះផ្ទះប្រភេទ B ចាផ្ទះប្រភេទ B របស់យើងបងបងចាផ្ទះហើយ 95% ហើយអញ្ចឹងបងបងដែលចាប់អារម្មណ៍អាចមកមើលមកចាមកមើលមកក្នុងឱកាសចូលឆ្នាំនេះមកមើលក៏បានដែរបងបងចាមកមើលបងបងអាចខលណាត់មកចាំចាក់សោជូនបងបងមើលផ្ទះគំរូផ្ទះអីណាបងបងនេះចាបងបងដែលមានតម្រូវការវេលាទល់ក្នុងក្រុងចាជាប់ផ្សារងាយស្រួលសម្រាប់ការរស់នៅយើងមានការ free ជាការកាត់ប្លង់រឹងជាមួយនឹងសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតបងបងចាហើយនេះមួយផ្ទះទៀតណានាំបងបងទៅមើលផ្ទះដែលមានដីធំផ្ទះដែលមានដីធំណាចាផ្ទះហ្នឹងដីក្បាល13ម៉ែត្រជាងបងបងចាបដោយ23ម៉ែត្រជាងផ្ទះបែរទៅកើតបងបងចាប់អារម្មណ៍អត់នេះចាចាប់អារម្មណ៍អត់បងបងចាំតិចរៀងកើតិចហើយបងបងអើយចាកើតិចហ្នឹងមិនអីទេចានេះបងបងផ្ទះនេះដីធំខ្លាំងមែនតើចាបងបងឃើញការ like share like follow page ម្នាក់មួយផងចាផ្ទះនេះដីធំបងបងណាចាប់អារម្មណ៍វិឡាទោលដីធំហើយនៅខាងគេទៀតណាចាផ្ទះនេះនៅខាងគេណាបងបងចាសាច់ដីក្បាល13បដោយ23ណាចាធំទលាយ model B ដែរចាហើយ100%ទិញហើយចូលនៅភ្លាមភ្លាមណាចានេះចំណតឡានមុខផ្ទះបងបងអាចចតបានឡាន4 5គ្រឿងបងបងសម្រាប់ផ្ទះនេះហ៎ចាផ្ទះនេះតម្លៃ 130,000 ចុះណាបងបងផ្ទះនេះតម្លៃ 130,000 ចរចាណាចាចាប់អារម្មណ៍ផ្ទះនេះអាចមកមើលបានទំហំដីផ្ទះនេះក្បាល13ម៉ែត្រជាងបដោយ23ម៉ែត្រជាងផ្ទះនេះណាផ្ទះនេះ4បន្ទប់គេងចា3បន្ទប់ទឹកបន្ទប់គេងនៅជាន់ក្រោមមួយនៅជាន់លើ3ណាចាសម្រាប់ផ្ទះនេះចាអញ្ចឹងបងបងដែលចាប់អារម្មណ៍ផ្ទះអីធំធំអីអាចមកមើលបាននេះចាតម្លៃ 130,000 ចរចាបងបង free ជូនប្លង់រឹង 100% និងសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតចានេះផ្ទះនេះនៅខាងគេបងបងចាហើយឬក៏បងបងថាអូផ្ទះនឹងតម្លៃខ្ពស់ពេកចាអាចមើលស្តង់ដារ10 20ចាទិញហើយចូលរស់នៅភ្លាមភ្លាមដូចគ្នាចាតម្លៃបងដាច់ 85,000 ចាឬក៏មើលផ្ទះយើងកំពុងបុកគ្រឹះសង់ឡើងបងបងចាតម្លៃបងដាច់ 79,000 ចាយើងមានច្រើនជំរើសជូនបងបងចានេះសិតផ្ទះរបស់ខ្ញុំនៅណាបងបងចានៅលើផ្លូវនេះយើងនៅសល់មួយផ្ទះចិត្តហើយដែលនឹងខ្ញុំឡាយជូនបងបងមើលមុនហ្នឹងចានៅសល់មួយផ្ទះបងបងអើយអញ្ចឹងបងបងអាចចង់ដឹងព័ត៌មានលម្អិតអីបងបងអាចឆាតចូល page សួរព័ត៌មានថែមចាឬក៏បងបងអាចខលតែម្ដងមកចាខលតាមរយៈលេខដែលនឹងខ្ញុំដាក់នៅក្នុងការ live នេះចាសួរព័ត៌មានថែមបានចាវិឡាតូតរបស់យើងចាទីតាំងអត់មានប្របាក់រទេបងបងចាទីតាំងរបស់យើងនៅផ្លូវ130យើងនៅក្នុងក្រុងទេចាទីតាំងរបស់យើងនៅផ្លូវ130នៅក្បែរវត្តប្រាសាទនេះសិតតែអតិជនគាត់ចូលរស់នៅនិយាយទៅបងបងក្នុងនេះអតិជនរបស់យើងនៅ 80% ណាចានៅ 80% ហីបងបងឮសំឡេងអីច្បាស់អត់ហើយកាមេរ៉ាអីច្បាស់អត់បងបងភិកច្រើននឹងខ្ញុំ live មើលកម្មវិធីបងបងអើយចាដាច់សេវាទីផ្ទះរបស់ភ្ញៀវភ្ញៀវនៅនេះបងបងចាផ្លូវនេះភ្ញៀវរបស់យើងនៅពេញហើយផ្ទះមួយជួរនេះក៏អស់ដែរនៅលើផ្លូវនេះយើងលក់អស់លេងហើយចា នៅតែនៅលើផ្លូវមិញមួយផ្ទះទេណាចានេះសិតតែបោះតិជនចូលនៅឯបងបងគាត់នៅអស់ហើយចានៅពេញអស់ហើយចាអញ្ចឹងបងបងនៅមានតម្រូវការវឡាតូលចាចង់ដឹងព័ត៌មានលម្អិតឆាតចូល page សួរព័ត៌មានថែមណាចាឆាតចូល page សួរព័ត៌មានថែមបាន។